សួស្តីលោកអ្នកនាងមានស្នាប់វិទ្យុសំឡេងសហគមន៍រេងកូជាទីគោរពប្រាប់បានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំខែព្រហស្បតិ៍ពីរោចខែអាសាឆ្នាំរកានៅភាសាពុទ្ធសករាជ2005រហូតដល់ពីរោចខែសាធឆ្នាំរកានៅភាសាពុទ្ធសករាជ2007តរនៅថ្ងៃទី20ខែកក្កដាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកាសសេចក្តីជូនដំណឹងផ្សេងៗនេតិបទចម្រៀងនិងបទកម្មវិធីផ្សាយដោយការហានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន អគ្គលេខាធិការបកគមនីវៀតណាមកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាតបតាមការអញ្ជើញពីព្រះមហាក្សត្រគណៈបកសង្គ្រោះជាតិសូមអន្តរាគមន៍ពីព្រះមហាក្សត្រកុំឲ្យឡាយព្រះហស្តលេខាលើវិសាស្តនកម្មច្បាប់ថ្មីគណៈបកប្រឆាំងឲ្យលោកសុកទួយបង្កើតអសន់សាសថ្មីយកបប្រើប្រាស់លោកសំរង្ស៊ីថាអ្នកចោទលោកថាជាជនក្បត់ជាតិនោះជាអ្នកក្បត់ជាតិពិតប្រាកដ អគ្គលេខាធិការបកគមនីវៀតណាមកទស្សនកិច្ចកម្ពុជាបានធ្វើសវនកម្មផ្លូវរដ្ឋជាមួយព្រះមហាក្សត្រកម្ពុជានិងជួបថ្នាក់ដឹកនាំសំខាន់ៗរបស់កម្ពុជាខាងក្រោមនេះជាកម្មវិធីពុស្តាររបស់អគ្គលេខាធិការបកគមនីវៀតណាមកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី20នេះដល់ថ្ងៃទី22ខែកក្កដាឆ្នាំ2007នៅប្រតិភ្នៃទី20កក្កដាឆ្នាំ2007នេះអគ្គលេខាធិការបកគមនីវៀតណាមបានអញ្ជើញមកដល់ព្រះរាជវាំងកម្ពុជាក្រោមកិច
ក្រោយចប់ជំនួបព្រះមហាក្សត្រកម្ពុជានៅអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមមានការផ្លាស់ប្តូរសាវរីគ្នាទៅវិញទៅមករវាងប្រទេសទាំងពីរបន្ទាប់មកនៅក្នុងព្រះបរមរាជវាំងដដែលលោកវៀនហ្វូចុកបានអញ្ជើញគោរពព្រះបរមរាជសម្តេចតាសីហនុក្នុងព្រះរាជវាំងកម្ពុជា ជាមួយគ្នានោះដែរអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមបានចូលគាល់លួងម៉ែនៅប្រទេសដំណាក់គុនធិបុប្ផាបន្ទាប់ពីចប់សវនកម្មនេះហើយអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមក៏អញ្ជើញគោរពវិញ្ញាណក្ខន្ធដែលកំរងផ្កានៅមានឯកទេសនិងគោរពព្រះបរមរូបសម្តេចតាសីហនុនៅសួនច្បារលោកហ៊ុនសែន កម្មវិធីបន្តបន្ទាប់ទៀតនៅប្រថ្ងៃនេះអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមអញ្ជើញគោរពវិញ្ញាណក្ខន្ធអតីតយុទ្ធជនវៀតណាមនៅមុខវត្តបន្ទុំវត្តីកម្មវិធីនៅវិមានឯករាជ្យនិងស្ថាបត្យតយុទ្ធជនវៀតណាមអមដំណើរដោយលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជា
កម្មវិធីពេលរាត្រីថ្ងៃទី20កក្កដាឆ្នាំ 2019 កម្មវិធីពេលរាត្រីថ្ងៃទី20កក្កដាឆ្នាំ 2019 ចំពោះកម្មវិធីប្រឹកថ្ងៃទី នេះពេលរុស្ស៊ីវិញអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមនិងជួបជាមួយមន្ត្រីខ្លួននិងសហគមន៍វៀតណាមនៅក្នុងស្ថានទូតវៀតណាមប្រចាំប្រទេសកម្ពុជានៅរុស្ស៊ីថ្ងៃទី 21 កក្កដាឆ្នាំ 2017 ដែលតាមកម្មវិធីក្រុងតូអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមនិងជាពិភពពេញទៅកាន់បរិយាយន្តហោះកងកេងខេត្តព្រះសីហនុដែលបានបន្តការងារជាអធិបតីភាពក្នុងវិធីសម្ពោធវិមានមិត្តភាពកម្ពុជាវៀតណាមនៅក្នុងខេត្តនេះដែលអមដំណើរដោយលោ
លោកសាយជុំប្រធានប្រសិទ្ធភាពកម្ពុជានិងលោកកវិនហ្វូចុះអគ្គលេខាធិការបកកុម្មុយនីវៀតណាមនឹងធ្វើជាអធិបតីភាពក្នុងពិធីសម្ពោធវិមានមិត្តភាពកម្ពុជាវៀតណាមក្នុងខេត្តប៉ាសេនុង បន្ទាប់ពីចប់កម្មវិធីនេះលោកហ្វៀនហ្វូចុះអគ្គលេខាធិការបកកុម្មុយនីវៀតណាមនឹងទស្សនកិច្ចនៅកំពង់ផែខេត្តប៉ាសេនុអមរំលាដោយលោកជូវៀវៀងកុងសំអល់នៅពេលរសៀលថ្ងៃទី22ខែកក្កដាឆ្នាំ2017លោកហ្វៀនហ្វូចុះអគ្គលេខាធិការបកកុម្មុយនីវៀតណាមនឹងចាក់ចេញពីខេត្តប៉ាសេនុទៅកម្មវិធីវៀតណាមតាមយន្តហោះពិសេសនៃសាធារណរដ្ឋសង្គមនិយមវៀតណាម គណៈបកសង្គ្រោះជាតិសមអន្តរាគមពីព្រះមហាក្សត្រកំឡែប្រហោះលេខាលើសតនកម្មច្បាប់ថ្មីក្រុមដំណាងរាជគណៈបកប្រឆាំងការពីរុស្ស៊ីម៉ាសមិញបានផ្ញើលិខិតមួយច្បាប់ទៅកាន់ព្រះបរមរាជវាំងដើម្បីសូមអន្តរាគមកុំឲ្យព្រះមហាក្សត្រកម្ពុជាឡាយព្រះហស្ថលេខាលើច្បាប់ស្តីពីគណៈបកនយោបាយថ្មី លិខិតរបស់គណៈបកប្រឆាំងបានលើកឡើងពីក្តីបារម្ភរបស់ខ្លួនថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យកម្ពុជានិងជាពិសេសប៉ះពាល់ដល់ការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំក្រោយ នៅក្នុងលិខិតថ្វាយព្រះមហាក្សត្រឧត្តមសីហមុនីព្រះមហាក្សត្រនៃប្រទេសកម្ពុជាតំណាងរាជគណៈបកសង្គ្រោះជាតិចំនួន 55 រូបបានចាត់ទុកវិសាស្តនកម្មច្បាប់ថ្មីនេះថាបានដាក់ផ្ទុយពីព្រះរាជបំណងរបស់អតីតព្រះមហាក្សត្រកម្ពុជាសម្តេចនរោត្តមសីហនុដែលចង់ឲ្យខ្មែររួមរំគ្នានឹងច្បាប់ដែលរំលោភបំពានលើរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលត្រង់មាត្រា 35 វិជ្ជាខណ្ឌទី1ដែលបានចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គម និងវប្បធម៌ជាតិបន្ថែមពីលើនេះលិខិតនេះក៏បានទូតថ្វាយព្រះមហាក្សត្រថាវិសាស្តនកម្មនេះមិនស្របតាមគោលការណ៍នីតិរដ្ឋហើយផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានារដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានិងថាជាវិសាស្តនកម្មច្បាប់ដែលមានចរិតនយោបាយនិងគៀបសង្កត់លើសិទ្ធិបុគ្គលនិងការប្រកួតប្រជែងនយោបាយ ដែលអាចប៉ះពាល់ដល់ការបោះឆ្នោតនាពេលខាងមុខគួរជម្រាបជូនថាលិខិតសូមអន្តរាគមន៍ពីព្រះមហាក្សត្រនេះបានធ្វើឡើងបន្ទាប់ពីវិសាស្តនកម្មច្បាប់ដ៏ចម្រូងចម្រាសនេះត្រូវបានរដ្ឋសភានិងប្រសិទ្ធិអនុម័តរួចហើយកាលពីថ្ងៃទី 18 កក្កដាកន្លងទៅបើតាមនីតិវិធីវិសាស្តនកម្មច្បាប់នេះត្រូវបញ្ចូលបន្តទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីប្រកាសធម្មនុញ្ញភាពមុនពេលថ្វាយព្រះមហាក្សត្រឡាយព្រះហស្ថលេខាដើម្បីប្រកាសឲ្យប្រើប្រាស់ យ៉ាងណាក៏ដោយក្រុមបញ្ញវន្តរៀបរដ្ឋសភាកម្ពុជាដែលបានលើកយកវិសាស្តនកម្មច្បាប់ស្តីពីគណៈបកនយោបាយមកវិភាសាកាលពីថ្ងៃម្សិលមិញបានកត់សម្គាល់ថាព្រះមហាក្សត្រកម្ពុជានឹងមិនអាចជួយគណៈបកប្រឆាំងបានទេលោកសុកទូចអនុប្រធានរៀបរដ្ឋសភាកម្ពុជាបានលើកឧទាហរណ៍នាពេលកន្លងមកថា
នៅពេលព្រះមហាក្សត្រវត្តមានពីក្នុងប្រទេសនៅប្រមុខរដ្ឋស្ដីទីដែលមានប្រធានប្រសិទ្ធិនិងបន្តបន្តមកមានប្រធានរដ្ឋសភានិងនៅប្រធានជាដើមនិងចុះហត្ថលេខាជំនួសព្រះអង្គ ចំណែកឯលោកដូចពីសិទ្ធិតំណាងអ្នកខ្លងមើលបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាបានលើកឡើងក្នុងវេទិកាដែលមិនមានការចូលរួមពីគណៈបកប្រឆាំងនេះដែរថាតាមបទពិសោធន៍នៃការអនុម័តច្បាប់ដែលមិនមានការចូលរួមពីគណៈបកប្រឆាំងបែបនេះព្រះមហាក្សត្រកម្ពុជាតែងនិយាយទៅក្រៅប្រទេសដើម្បីពិនិត្យសុខភាពដោយទម្លាក់ការទទួលខុសត្រូវទៅឲ្យប្រមុខរដ្ឋស្ដីទីវិញ ប្រជាជនឲ្យលោកសុកទួយបង្កើតអសរសាស្ត្រថ្មីយកមកប្រើប្រាស់ក្នុងវេទិកាពិភាក្សាតុកមូលលើសកលនកម្មច្បាប់គណៈបកនយោបាយកាលពីថ្ងៃម្សិលមិញលោកសុកទួយបានលើកឡើងចង់ធ្វើសកលនកម្មលើពាក្យសង្គ្រោះនិងបដិវត្តន៍ដែលលោកអះអាងថាពាក្យទាំងនេះខុសទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្នក្នុងន័យដែរលោកសុកទួយចង់ឲ្យធ្វើសកលនកម្មនេះសម្ដៅទៅដល់គណៈបកសង្គ្រោះជាតិព្រោះគណៈបកនេះតែងតែលើកឡើងអំពីបញ្ហាសង្គ្រោះជាត
ការហាមពលរដ្ឋមិនអោយប្រើប្រាស់ពាក្យខ្មែរដោយលោកសុកទូចនោះគួរតែច្បាប់លោកអសរសាស្ត្រខ្មែរដែលបង្កើតរៀបចំឡើងដោយសម្តេចសង្ឃជួនណាតចេញទៅហើយឲ្យលោកសុកទូចបង្កើតអសរសាស្ត្រថ្មីយកមកជំនួសវិញយោងតាមគេហទំព័ររបស់លោកអេងឆៃអ៊ីងនៅព្រឹកថ្ងៃទី 20កក្កដានេះបានលើកឡើងថាបើគ្រប់គ្រងឲ្យមានច្បាប់ហាមពលរដ្ឋខ្លួនឯងមិនអោយប្រើពាក្យខ្មែរមួយចំនួនដោយលោកសុកទូចមែននោះគួរតែធ្វើច្បាប់លោកអសរសាស្
Look some and see, look like her. Nature child look tangy junk about cheat, no chin, neck about cheat, but for God. Down Facebook look some and see, and they that patch jump door, bind like her. Net thy child look tangy cheat, don't let no, how chin net mean to run ain, cheat jun ukrat, nanky junk about cheat, young but for God. Low by junk some bag to look book or not day. Tiger than tan look some and see, junk some bag to look on sign. Turn the nanky net mean to jump poor net in your by. ตาตุ๊อาจมีนโยบายจมพวกเนี่ยนโยบายเนี่ยได้มีตุ๊คือเนี่ยนะได้บำเพ็ญผลประโยชน์ชีวิตโดยเฉพาะกัดตึกใดประเทศชีวิตยืนเอาตื้อประเทศจิตคางอันนั้นเป็นตุ๊ทุกทุนน่ะเนี่ยนโยบายเป็นตุ๊แบบหนึ่งเพื่อเอาประเทศยืนบัดบังไอ้กระดิบผิดบัดบังอธิปไตยผิดชีวิต เอาประเทศยืนเตาเจียระนอบเกเตาเจียขยมเกยืนเตาเจียยองเอากีบัญชีตามเช็ดเอากีเก่งประวังพอลประยาวยึดชิมประเจี๊ยดขมายบำร้ายบอระเต้ยังให้ทหารเปลี่ยนตุ๊นึ่งตุ๊ทุนน่ะจังพวกเนี่ยนโยบายตัวมวยเจี๊ยดคือสำหรับประเจี๊ยดปีพุทธเนี่ยดักน้อมเคยได้กาเปียประเจี๊ยดมันเตาสำหรับประเจี๊ยดเต้โดยเฉพาะแผ่นกากรอบพรำขนมตัวสวัสดิ์ชนะมวยป้อนประบุนร้อยแปดสิบเนี่ยได้ดักน้อมประเทศ ตามบัญชีเก่าบัญชีระบอบปฏิเวียดนามนู้นคือเนี่ยนู้นบานเรียบจำอนุวัตแผนการก่อพร่ำตามการกำหนดระบอบเวียดนามคือกิจการกายนั้นคือกิจบังคับเอาไปเจียประรับรับใส่เนี่ยตัดสลับตัดกาตรีตัดกันไล่ดับบ้านเดินมีมุขคำกรุนจังจวนมีเถื่อกาขั้วกำลังอัดใบอัดนำสังเกตให้เบื่อจังรับนักกิจบังสำลับให้ขมายยังสลับรับมือรับใส่เนี่ย ตาเนี่ยหน้าแบบเรียบจำแผนการก่อพร่ำมันหุ่นสั้นสับไข่เนื่องให้เนี่ยดิมิ่นโตเอาไปเจียเรียสลับให้และอนาคตเจียได้หายจากจนขบเจียบบำเพ็ญจิตให้มิ่นโตจิตโตนโยบายโตครับเขามากคือบำเพ็ญกลับสมบัติจิตในการกลับบำเพ็ญไปเชื้อยืนตัดนอนประเทศยืนเท้าแต่กาปี้พาไปย่อยกลับสมบัติจิตดำไปและซาตรับสมบัติเนื้อเอาตุกปลาปลาขนมพาไปย่อยซาเทระนะตุกเอาโกนจางยืนจนวันกรอยเจี๊ยไทยและซาบานกงวงได้ไปยืนกลับบำเพ็ญไปเชื้อติดติดขนมตรงจีทอมโดยยืนเคยขนมเรีย
ប្រទេសខ្ញុំបានធ្វើឲ្យប្រទេសយើងបាត់បង់ឯករាជ្យភាពក៏ខ្ញុំមិនបានធ្វើកាប់បំផ្លាញព្រៃឈើធ្វើឲ្យរាសក្ររហូតដល់ហាមពុករលួយដល់ឆ្អឹងក៏ខ្ញុំមិនបានធ្វើអញ្ចឹងខ្ញុំជឿថាអ្នកដឹកនាំប្រទេសសព្វថ្ងៃដែលចាត់ទុកចោតខ្ញុំថាខ្ញុំមានទោសខ្ញុំជាតន់ដឹកនោះមិនដឹងមានន័យថាម៉េច
miền này tham ăn chết tha miền mót chết tha tới tới luôn ấy ban bảo bực ông bực khắp bát chết chẳng buồn bực cả để khi ông ban triệt rọp ông ban mấy nè nương để miền tu bực tắc cả hay tu nương nè na nè cầm nát nè na nè cầm tiệt tu thay na muối cứ bực chi riết công tử chưa chết tới bưng bẹt tới ao đầm lấy tới tà la ca chọn tà la ca liền sợi đôi sập thay nô tà la ca bực tắc cả tà la ca mình cắt cái đây trong cơi cứ tà la ca bực chi riết ta mà dạy ca bắt nào để lấy trăm từ mười năm tỷ quan đập làm bay từ bảy chia đi lục đường bắt đầu dứt thì thoa ở nhà xe chiết tôi xong rồi thì hai lục đường cắt tu bộ chân các bạn chiết tất cả sự nghiệp mà chạm rằng phần đền miền an trai chiến binh sốm phần mật bay protein của bên chi ăn phải sản phẩm khăn nông cây sản phẩm ruột chiều mười có đề kháng trường prop hộp phần đền miền bị cột xuống cà bò protein ban ở đằng thà crom nẹt cà tươi cho các phần protein có đề kháng tự bón ảm rít nhưng chả phần bàn chuột nia nên của bên chi thì mấy ăn phải sản phẩm khăn này cây bắt bạch cà tây phiền kí nông cà ở sài bị bắt nơi khỉ ở bao có đề kháng trường nên bây giờ tám sản phần đền miền chuẩn hấp nơi thành này កិច្ចប្រជុំនេះមានការចូលរួមពីតំណាងភាគីប្រទេសទាំង3នៅក្នុងនោះផងដែរអ្នកនាំពាក្យសម្រាប់កិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលើកឡើងក្នុងកិច្ចប្រជុំថាអ្នកចូលរួមបានផ្លាស់ប្តូរទស្សនៈគ្នាលើកង្វល់ជាច្រើនក្នុងតំបន់និងសកលលោកហើយបានបញ្ជាក់អំពីសារៈសំខាន់នៃការសម្រាប់សម្រួលត្រីភាគីដើម្បីដោះស្រាយការគម្រាមកំហែងដែលបង្កឡើងដោយកូរ៉េខាងជើង យ៉ាងណាក៏ដោយស្របពេលនេះដែរមានព័ត៌មានដឹកលើកថាក៏ដែលខានជឿកំពុងតែរៀបចំបាញ់មីស៊ីថ្មីម្ដងទៀតទោះបីជាមានការដាក់សម្ពាធក៏ដោយប៉ូលីសការពារវិមានការពីតរបស់អាមេរិកការពីថ្ងៃពុធបានចាប់ក្រុមបាតកោចំនួន153នាក់ដែលបានចូលលើកលុយអាគារប្រសិទ្ធភាពដើម្បីតវ៉ានឹងផែនការថែរក្សាសុខភាពរបស់គណៈបកសាធារណរដ្ឋក្រុមបាតកោដែលគ្មានច្បាប់ទម្លាប់ត្រូវបានគេមើលឃើញថាបាននាំគ្នាតវ៉ានៅទីតាំងចំនួន48កន្លែងនៅការិយាល័យប្រ
នេះបើយោងតាមមន្ត្រីផ្នែកច្បាប់របស់អាមេរិក យោងតាមសារព័ត៌មានស្ពុកនិកបានចុះផ្សាយនៅថ្ងៃនេះថាបាតុករចន្លោះពី200ទៅ300នាក់ត្រូវបានគេរាយការណ៍ថាបាននាំគ្នាសម្រុកមកកាន់ការិយាល័យគណៈបក្សសាធារណរដ្ឋបន្ទាប់ពីសមាជិកគណៈបក្សសាធារណរដ្ឋបន្ទាប់ពីសមាជិកជាន់ខ្ពស់គណៈបក្សនេះក្នុងនោះមានទាំងអនុប្រធានាធិបតីអាមេរិកលោកម៉ាក់ផេនផងដែរក៏បានប្រកាសថា លោកនឹងធ្វើដំណើរទៅកាន់វិមានកាពីតូដើម្បីធ្វើការជាមួយនឹងសមាជិកប្រសិទ្ធភាពផ្សេងទៀតដែលមានការស្ទាក់ស្ទើរក្នុងការបោះឆ្នោតពិនិត្យឡើងវិញលើការព្រៀងច្បាប់ថែទាំសុខភាពសូមជម្រាបថាប្រធានាធិបតីអាមេរិកលោកត្រាំមានគម្រោងលុបចោលនិងជំនួសដោយច្បាប់ថ្មីដែលច្បាប់ចាស់ពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពត្រូវបានគេស្គាល់ជាទូទៅថា អូបាម៉ាខានូគម្រោងលុបចោលនេះត្រូវបានលើកឡើងពីការព្រួយបារម្ភថាការផ្លាស់ប្តូរធ្វើឲ្យពលរដ្ឋអាមេរិក32លានអ្នកគ្មានការធានារ៉ាប់រងសុខភាពរហូតដល់ឆ្នាំ 2026 ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទគុណនាងមានស្ដាប់ជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍រែងកោជាទីមេត្រីថ្ងៃនេះខ្ញុំបាទក៏ដូចជាថ្ងៃម្សិលមិញដែរពុំមានសេចក្តីរៀបការពីសកលភាវអង្គរអ្វីឲ្យបោះបាយទេពីព្រោះពីគ្មានការងារអីហ្នឹងធ្វើគ្មានពីព្រោះតែរងចាំគ្រឿងបន្លាស់ត្រាក់ទ័រវាមិនមកមិនដល់គេថាមកដល់មក ពីមកដល់មួយទៅមកពីក៏រងចាំទៅដល់មកពីទូរស័ព្ទទៅខាងមិនឃើញមកដូច្នេះក៏រងចាំមួយថ្ងៃទៀតណាស់ហើយការងារក៏កកខានប្រមាណធ្វើថ្ងៃរះក្តៅខ្លាំងធ្វើអ្វីក៏មិនកើតដែរបាទហើយនេះយើងខ្ញុំក៏សូមសម្រាប់មួយថ្ងៃទៀតបាទគឺចាំផ្ទះចាំចំការចាំដីធ្លីក៏នៅតែចាំមិនមានទៅណាទេបាទដូច្នេះសកម្មភាពអ្វីក៏គ្មាន មានតែដើមមើលបន្លែបកាដែលដាំដុះតែប៉ុណ្ណឹងបាទសេចក្តីរាយការណ៍របស់ខ្ញុំបាទថ្ងៃបែបក្រីត្រឹមប៉ុណ្ណេះដោយគ្មានអ្វីផ្លែមកនៅក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមជម្រាបថាវិទ្យុសំឡេងសហគមន៍រែងគោរបស់យើងខ្ញុំនឹងសូមផ្អាកការផ្សាយថ្ងៃសៅរ៍ថ្ងៃអាទិត្យពីព្រោះថា
Thì mùi cái bát có về trái mà miền cầm lăng lên tỏ xú ở bán mùi thức phẩm phê ngay tỏ diệt lại. Thì bí ngày xa thuê thức lưu liệt khó phùm sơ bán sẽ đạp đài mà lại có mọi việc khát cầm lăng có mọi việc khát bí dưỡng sống sống rã ngày xa thuê thức chạp bị ngày sau ở tết đi tàu và mình miễn cáp xài tỏ diệt lại ngày xa đi chia thấy trong sạp đà. Hãy ngày xa ngày Tết cứ sông chơi sầm rã đang ở cái chạm ngày chán dưỡng chát chụp cái là bình mà sông tiền chế sông ở cuốn nhầm bá đầu xứ mười cái tuần sinh áp bì Borei Angkor, Krông Rau Lan, Ron North Carolina, Sahara, Amerika.